បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាពី Ecamp School មានវីដេអូមួយដើម្បីយកមកបង្ហាញអំពីការរកទំនន់ដែកក្នុង1ម៉ែត្រគូបនៃបេតុងសសរបាទនេះគឺជាប្រភេទសសរដែលយើងយកមកបង្ហាញអញ្ចឹងជាដំបូងខ្ញុំសូមបង្ហាញទំនន់ដែកដែលមាននៅក្នុងសសរបាទអញ្ចឹងខ្ញុំធ្វើការសម្លេចទៅលើសសរយើងមកបាទយើងនឹងទទួលបានទំនន់ដែកបាទនេះគឺជាទំនន់ដែកដែលមាននៅក្នុងសសរគឺមានទំនន់ 75.65 គីឡូក្រាមដែលយើងប្រើកម្មវិធី ASD ឬក៏យើងហៅថា AutoCAD Structure Detailing បាទអញ្ចឹងទម្ងន់ 75.65 គីឡូក្រាមនេះបានមកពីសសរយើងដែលមានមកកាត់3ទឹកគុណឲ្យ3ទឹកដែលមានប្រវែងវា 4.68 ម៉ែត្របាទអញ្ចឹងយើងយកមកបង្ហាញដើម្បីរកទម្ងន់ដែកនៅក្នុង1ម៉ែត្រគូបនៃបេតុងសសរបាទនេះគឺជាទម្ងន់ដែកក្នុងសសរសរុបយើងដែលបានមកពីកម្មវិធី ASD មានទម្ងន់ 75.65 គីឡូក្រាមបាទនេះគឺជាមេបេតុងដែលបានមកពីការគុណរវាងមកកាត់សសរយើងនេះគុណឲ្យកម្ពស់បាទអញ្ចឹងយើងទទួលបាន 0.4212 ម៉ែត្រគូបអញ្ចឹងយើងរកទម្ងន់ដែកក្នុង1ម៉ែត្រគូបវាស្មើទម្ងន់ដែកក្នុងសសរចែកឲ្យបេតុងរបស់សសរអញ្ចឹងយើងទទួលបានទម្ងន់ដែកក្នុង1ម៉ែត្រគូបបេតុងសសរយើងគឺស្មើ 179.6 គីឡូក្រាមបាទអញ្ចឹងនេះសសរយើងដែលមានមកកាត់3ទឹកគុណឲ្យ3ទឹកដែលមានកម្ពស់ 4.68 នេះគឺមានដែក 75.65 គីឡូក្រាមបើសិនជាយើងគិតក្នុង1ម៉ែត្រគូបបេតុងវិញយើងវាស្មើ 179.6 គីឡូក្រាមបាទជាងខ្ញុំសូមបញ្ចប់វីដេអូនេះត្រឹមនេះសិនបាទសូមជម្រាបលា បាទសួស្តីអ្នកនរគ្នាថ្ងៃនេះពីសាលា Ecamp School មានខុសមួយដែលខ្ញុំត្រូវតែនិយាយថាត្រាស់មែនបាទអ្នកគូប្លង់អញ្ចឹងនៅក្នុងខុសនេះគឺយើងរៀនអំពីរបៀបគូប្លង់ structure មានន័យថាតាំងពីរបៀបបង្កើត layer អីផ្សេងៗរហូតដល់ print ប្លង់ចេញគេហៅថា professional នៅក្នុងការគូប្លង់ផ្នែកខាង structure អញ្ចឹងយើងប្រើតាមកម្មវិធី ASD មានន័យថា AutoCAD Structural Detailing អ្នកខ្លះគាត់ថាអេអត់ទេ AutoCAD Structural Detailing ហ្នឹងគឺអត់សូវល្អដូច Advanced Concrete ឬក៏គាត់អាច compare ទៅជាមួយនឹង Revit ទៀតអញ្ចឹងមានន័យថាខ្ញុំឲ្យជា idea ចេះកម្មវិធីអីក៏យើងអាចធ្វើបានដែរអញ្ចឹងណាសំខាន់តើយើងចេះអីវិញទេអញ្ចឹងបើសិនជាយើងចេះតាមណាយើងធ្វើតាមនឹងទៅមិនចាំបាច់បែងចែកថាជាកម្មវិធីអីកម្មវិធីអីទេអ្នកខ្លះបើសិនជាអ្នកខ្លះវិញគាត់ធ្វើគាត់គូប្លង់តាមកម្មវិធីនេះអញ្ចឹងទៅអ្នកខ្លះគូប្លង់តាមកម្មវិធីនោះអញ្ចឹងទៅគាត់ដោយសារគាត់ចេះអាហ្នឹងហើយមួយទៀតដោយសារប្រទេសគាត់គាត់ប្រើអាហ្នឹងអញ្ចឹងគាត់ចេះអាហ្នឹងអញ្ចឹងខុសនេះគឺយើងរៀនគូប្លង់ជាត្រាស់មែនខាង structure ហ្នឹងគឺតាមកម្មវិធី ASD មានន័យថាកម្មវិធី AutoCAD Structural Detailing អញ្ចឹងណាអញ្ចឹងយើងរៀនពីអ្វីខ្លះទីមួយគឺយើងរៀនអំពីរបៀបដំណើរកម្មវិធីណារបៀបយើងណែនាំពី icon មួយចំនួននៅក្នុងកម្មវិធីហ្នឹងណាបន្ទាប់មកទៀតយើងមានជាប់ preference មានការគូទស័យដែកណាបញ្ចូល template គេមានហើយអស់យើងគ្រាន់តែយកទៅប្រើឯងអញ្ចឹងយើងអត់ខាត់ពេលវេលាទេណារបៀបបង្កើត layer របៀបគូសរសៃដៃរបៀបដាក់ប្លង់ដាក់ស៊ុំហើយនឹង print ចេញធ្វើជាសិភៅតែម្ដងមានន័យថាមិនចប់កម្មវិធីហ្នឹងធ្វើម៉េចឲ្យយើងចេះគូយើងអាចមានជំនាញមួយដើម្បីគូប្លង់ខាង structure បាន
ចឹងយើងហ៊ានតាមវីដេអូមានន័យថាអ្នកអស់គ្នា payment មកតាមមកខាងសាលាតាមវិធីណាក៏បានដែរដូចជាគណនី ABA គណនី Wing លេខទូរស័ព្ទទទួល Wing អីក៏បានដែរហើយតម្លៃសិក្សាហ្នឹងគឺ$25មានន័យថានៅពេលដែលអ្នកអស់គ្នា payment មកខាងសាលានឹង send មេរៀនឲ្យតាមរយៈ Telegram អញ្ចឹងអ្នកអស់គ្នានៅពេលដែលមើលមេរៀនហើយតែងតែឆ្ងល់ហើយមិនដែលអត់ឆ្ងល់ទេអញ្ចឹងយើងមានក្រុម Telegram ដើម្បីសួរសំណួរអញ្ចឹងគ្រាន់តែថត screen មកអានេះវាមានន័យយ៉ាងម៉េចខាងខ្ញុំដែលមានគ្រូពីរនាក់នៅក្នុងហ្នឹងចាំឆ្លើយទៅឲ្យយើងវិញអញ្ចឹងគឺ support យើងរហូតដល់យើងចេះដូចគ្នាដែរអញ្ចឹងហើយមួយទៀតយើងចំណេញពេលវេលាយើងទៅរៀននៅណាក៏បានពេលណាក៏បានមើលប្រមាណដងក៏បានដែរអញ្ចឹងបើសិនជាមានចំណាប់អារម្មណ៍អាចទំនាក់ទំនងលេខទូរស័ព្ទ0938811182ឬក៏0998811182ឬក៏លេខទូរស័ព្ទនៅខាងលើដូចគ្នាខែងខាងក្រោមនេះអត់ទៅច្បាស់មួយទៀតអ្នកនេះអាច message នៅប៊ូតុង message ខាងក្រោមដើម្បីសួរព័ត៌មានលម្អិតអំពីខុសមួយហ្នឹងអរគុណ